វត្តកេតុបូគម្ពីរសាកលភ្នំសង្កែចាស់ទៅដល់រង្វង់មូលសាភ្នំសង្កែយើងចាប់ផ្ដើមបត់ឆ្វេងដៃធ្វើដំណើរបន្តប្រហែល4គីឡូម៉ែត្រកន្លះនឹងប្រទះឃើញអារាមមួយដែលមានក្លោងទ្វារប្រកបដោយរូបចម្លាក់យក្សនិងទេវតាទាញប្រត់តាមដំណើររឿងកូដសមុទ្រទឹកដោះស្ថិតនៅក្នុងភូមិមួយពីមុនពោរពេញទៅដោយដើមសង្កែវត្តកេតុបូគម្ពីរសាកលភ្នំសង្កែចាស់បានកសាងឡើងនៅថ្ងៃសៅរ៍មួយកើតខែផលគុណឆ្នាំចទោស័កពុទ្ធសករាជ2203ត្រូវនឹងថ្ងៃទី27ខែមិថុនាគ្រិស្តសករាជ1659ដោយស្នាប្រហោះរបស់ព្រះតេជគុណតិចកុលដែលមានឧបាសកតិចជាមនិងឧបាសិកាគឹមថៃតៃបានប្រគេនដី22កុងសម្រាប់កសាងវត្តស្ថិតនៅភូមិភ្នំសង្កែឃុំភ្នំសង្កែនិគមតកៅអតីតខេត្តព្រះត្រពាំងបច្ចុប្បន្ននេះហៅថាខេត្តត្រាវិញតាំងពីកសាងវត្តមកដល់សពថ្ងៃនេះវត្តភ្នំសង្កែចាស់បានឆ្លងកាត់ការគ្រប់គ្រងរបស់25ព្រះតេជគុណនិងព្រះចៅអធិការដែលមានឈ្មោះដូចខាងក្រោមនេះ 1. ព្រះចៅអធិការតិចកុលទទួលភារៈជាព្រះចៅអធិការបាន35វស្សាក៏ទទួលអនិច្ចធម្មទៅ 2. ព្រះចៅអធិការគឹមសៅព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន20វស្សាព្រះអង្គក៏ទទួលអនិច្ចធម្មទៅ 3. ព្រះចៅអធិការតិចរតព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន40វស្សាព្រះអង្គក៏ទទួលអនិច្ចធម្មទៅ 4. ព្រះចៅអធិការតិចយុះព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន43វស្សាព្រះអង្គក៏ទទួលអនិច្ចធម្មទៅ 5. ព្រះចៅអធិការសឹងភោព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន29វស្សាព្រះអង្គក៏ទទួលអនិច្ចធម្មទៅ 6. ព្រះចៅអធិការគឹមគុជព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន37វស្សាព្រះអង្គក៏លាចាកតំណែងក្រោយមកវត្តពុំមានការគ្រប់គ្រងរបស់ព្រះចៅអធិការអស់រយៈពេល18ឆ្នាំ 7. ព្រះតេជគុណត្រង់នាយព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន39ប្រវស្សាព្រះអង្គក៏ទទួលអនិច្ចធម្មទៅ 8. ព្រះតេជគុណត្រង់និតព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន39វស្សាព្រះអង្គក៏ទទួលអនិច្ចធម្មទៅ 9. ព្រះតេជគុណវិញងីមព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន6វស្សាព្រះអង្គក៏លាចាកសិក្ខាបទ 10. ព្រះចៅអធិការលំមួយព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន2វស្សាព្រះអង្គក៏លាចាកតំណែង 11. ព្រះចៅអធិការយេបអើព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន3វស្សាព្រះអង្គក៏លាចាកសិក្ខាបទ 12. ព្រះចៅអធិការតិចញៀនព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន1វស្សាព្រះអង្គក៏លាសិក្ខាបទ 13. ព្រះចៅអធិការតាំងខៃព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន1វស្សាព្រះអង្គក៏លាចាកសិក្ខាបទ 14. ព្រះចៅអធិការយេបងាយព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន1វស្សាព្រះអង្គក៏លាចាកសិក្ខាបទ 15. ព្រះចៅអធិការម៉ាផៃព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន3ប្រវស្សាព្រះអង្គក៏លាចាកសិក្ខាបទ 16. ព្រះចៅអធិការតិចកោតព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន1វស្សាព្រះអង្គក៏លាចាកសិក្ខាបទ 17. ព្រះចៅអធិការតិចវងព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន1វស្សាព្រះអង្គក៏លាចាកសិក្ខាបទ 18. ព្រះចៅអធិការយេបជឿងព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន2វស្សាព្រះអង្គក៏លាចាកតំណែង 19. ព្រះចៅអធិការវិញវែនព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន2វស្សាព្រះអង្គក៏លាចាកសិក្ខាបទ 20. ព្រះចៅអធិការលីបៀងស៊ិនព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន6វស្សាព្រះអង្គក៏លាចាកសិក្ខាបទ
21ព្រះចៅអធិការតិចឡាញ់ព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន2វស្សាព្រះអង្គក៏លាចាកសិក្ខាបទ22ព្រះចៅអធិការតាំងបានព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន7វស្សាព្រះអង្គក៏លាចាកសិក្ខាបទ23ព្រះចៅអធិការតិចវាងព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន2វស្សាព្រះអង្គក៏លាចាកសិក្ខាបទ24ព្រះចៅអធិការតិចសុបព្រះអង្គទទួលភារៈជាព្រះចៅអធិការបាន10វស្សាព្រះអង្គក៏លាចាកសិក្ខាបទ25ព្រះចៅអធិការអសង្សតោលីសិតព្រះអង្គទទួលភារៈជាព្រះចៅអធិការកាលឆ្នាំ1993មកដល់សពថ្ងៃនេះដោយការសាមគ្គីរបស់ពុទ្ធបរិស័ទដើម្បីកសាងអារាមឲ្យកាន់តែស្រស់ស្អាតព្រះវិហារចាស់បានជួសជុល4លើកទី4ក្រោមការដឹកនាំរបស់ព្រះចៅអធិការលីសិតព្រះវិហារបានជួសជុលក្នុងរយៈពេល3ឆ្នាំលុបមកដល់ថ្ងៃ2 3 4កើតខែចេតឆ្នាំជូតសង្រិតស័កពុទ្ធសករាជ2552ត្រូវនឹងថ្ងៃទី27ខែមេសាគ្រិស្តសករាជ2009បានបញ្ចុះខន្ធសេមាថ្មីក្រៅពីនោះព្រះអង្គបានកសាងសាលាទានរួមនឹងសមិទ្ធផលនានាទៀតផងព្រមទាំងមានបើកសាលាពុទ្ធិកមធ្យមសិក្សាបឋមភូមិឆ្នាំទី1តែបច្ចុប្បន្ននេះដោយការខ្វះខាតគ្រូបង្រៀនទើបបង្អាក់សិក្សាមួយរយៈសិនតែមានបើកវិជ្ជាខេមរៈភាសាជារៀងរាល់ឆ្នាំសម្រាប់កុលបុត្រកុលធីតាឲ្យបានសិក្សានៅអក្សរសាស្ត្រជាតិរបស់ខ្លួនពុទ្ធបរិស័ទមាន750គ្រួសារបើគិតជាមនុស្សវិញប្រហែល 3000 នាក់ចែកជា6ភូមិភូមិមេរិតភូមិកាយាភូមិលសយភូមិត្រាខាភូមិសឡូងជើងភូមិស្រឡូងត្បូងការរៀបរាប់ប្រវត្តិវត្តកេតុបូគម្ពីរសាកលភ្នំសង្កែចាស់មកប៉ុណ្ណឹងដោយការស្រាវជ្រាវអំពីព្រះចៅអធិការនិងព្រឹទ្ធាចារ្យក្នុងស្រុកភូមិបានតែប៉ុណ្ណេះបើមានកន្លែងណាមួយខ្វះខាតសូមប្រដេជគុណព្រះករុណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទជួយឲ្យយោបល់បំពេញបន្ថែមដោយសេចក្តីគោរពអំពីយើងខ្ញុំជាក្រុមខេមរារក្សាវប្បធម៌រៀបរៀងប្រវត្តិវត្តនានាសូមអរព្រះគុណនិងអរគុណសងកាយចាំងអវត្តបងខ្លាំងច្រើនចំនួនអង្គេងកាបើយោងតាមឯកសារឲ្យដឹងថាមាន27អង្គ361ឆ្នាំអូនអើយចាំកុំរាលប្រវត្តិទៅសោះចាប់ផ្ដើមកសាងឡើងក្នុងឆ្នាំ1659ដោយស្នាដៃព្រះដេចគុណលៀមពេញកលសាងសង់វត្ត
ើងវត្តកត់ត្រាទៀងទាត់បាន500គ្រួសារចាញ់ចាញ់មាន6ភូមិត្រាខាភូមិកៃយ៉ាស្លងជើងត្បូងរៀងសាហើយនឹងសំសាយយើងទាំងឡាយឲ្យតម្លៃវប្បធម៌សាន់ចំណងជើងវត្តកត់ត្រាទៀងទាត់បាន500គ្រួសារ